បាទយើងបន្តទស្សនាបាទឥឡូវនេះក្រុមការងារយើងខ្ញុំដិតយករូបភាពពីចម្ងាយមកបាទឥឡូវយើងឃើញហើយនេះការចាក់អស់បាទលបឿនហ្នឹងដូចមិនសូវស្រស់ទេយើង កាលពីជើងទី1ចំណែកឯពេជ្រពន្លឺមហារាជធិបតីបាទឈ្មោះក៏ល្អលបឿនក៏ល្អបាទឥឡូវបានចាក់យោងមកហើយបដូរខ្សែទឹកមកខ្សែទឹកខាងក្នុងលទ្ធផលយ៉ាងណាសម្រាប់អ្នកព្រែក7ក្រុងអរិយខ្សាត់បាទដើម្បីបន្តការគ្រប់គ្រងទូករបស់ខ្លួនឥឡូវនេះមកហើយបដូរខ្សែទឹកលទ្ធផលដូចជាមិនបដូរទេ នៅតែធ្វើបានល្អដដែលទេ សម្រាប់បាទពន្លឺពេជ្រមហារាជធិបតី នៅតែបន្ថែមលបឿននៃការចាក់យោងបាទពាក់ស្លាកលេខ020ព្រែកអំពិលក្រុងអរិយខ្សាត់បាទឥឡូវនេះយើងឃើញហើយលបឿនដាច់តែម្ដងបាទដាច់បាត់ទៅហើយ បាទគឺបាន3គូហើយបាទគូហើយរងចាំមើលគូទី4ខ្នាតអន្តរជាតិបាទ។